បាទខ្ញុំបាទសូមគោរពជម្រាបសួរចំពោះប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មានតាមបណ្ដាញសង្គមទាំងអស់បាទជាទីគោរពរាប់អានបាទថ្ងៃនេះដែរខ្ញុំបានលើកយកនៅអត្ថបទព័ត៌មានមួយបាទដែលមានចំណងជើងថាចិត្តឆ្លងឆ្នាំថ្មីបាទមេឆ្នោតវៀតណាមនិងថៃបាទបានផ្ញើសារអរគុណអ្នកចាក់ឆ្នោតនិងកន្ទុយលេខសារជាថ្មីដែលបានគាំទ្របាទពេលស្ដាប់ទៅពិតជាក្អួតឈាមដុំដុំតែម្ដងបាទបាទតើក្អួតឈាមបាទដុំដុំយ៉ាងណាយ៉ាងណានោះបាទសំប្រិយមិត្តតាមដានស្ដាប់បាទចំណាយពេលបន្តិចបាទតាមដានស្ដាប់ជាមួយគ្នាដូចតទៅបាទបាទយើងដឹងហើយថាលបែងឆ្នោតបាទឬលបែងកន្ទុយលេខនេះបាទនាពេលបច្ចុប្បន្ននេះកំពុងតែពេញនិយមយ៉ាងខ្លាំងបាទដែលមានប្រជាពលរដ្ឋបាទម្នាក់សុទ្ធតែធ្លាប់បានចាក់ឆ្នោតឬក៏កន្ទុយលេខបាទដែលចំណាយលុយរាប់ម៉ឺនបាទក្នុងមួយថ្ងៃមួយថ្ងៃបាទដែលសរុបទូទាំងប្រទេសគឺរាប់មិនអស់ទេបាទដោយហេតុទាំងនេះហើយដែលនាំឲ្យពលរដ្ឋធ្លាក់ខ្លួនក្រីក្របាទដោយមិនដឹងខ្លួនពីមួយថ្ងៃទៅមួយថ្ងៃនោះបាទតើវាជាកំហុសរបស់អ្នកណាទៅបាទហើយរឿងដែលនឹកស្មានមិនដល់នោះបាទគឺថាអ្នកលេងឆ្នោតឬក៏កន្ទុយលេខបាទរកបានមួយថ្ងៃចាយមួយថ្ងៃបាទចំណែកឯមេឆ្នោតវិញនោះបាទមានកប់ពពកបាទលុយចាយមិនអស់សឹងតែគ្មានពេលវេលារាប់លុយផងព្រមទាំងរស់នៅយ៉ាងសម្បូរបែបទៀតផងបាទហើយរយៈពេលថ្មីៗនេះបាទក៏មានមេឆ្នោតនិងកន្ទុយលេខបាទនៅប្រទេសវៀតណាមនិងថៃបានផ្ញើសារថ្លែងអំណរគុណបាទដល់អ្នកលេងឆ្នោតនិងកន្ទុយលេខទាំងអស់គ្នាបាទដែលកន្លងមកតែងតែគាំទ្រនិងចូលរួមលេងឆ្នោតនិងកន្ទុយលេខជាហោហាមិនដែលអខានហើយមួយវិញទៀតនោះបាទគាត់ថែមទាំងមានការសំណូមពរបាទឲ្យអ្នកលេងឆ្នោតនិងលេងកន្ទុយលេខទាំងអស់សូមមេត្តាចូលរួមបន្តលេងបន្ថែមទៀតបាទអានេះជាបាទសាររបស់មេឆ្នោតបាទមើលនេះជារូបភាពរបស់មេឆ្នោតបាទជិះបាទឡានអីដែរបាទមើលឡានទំនើបបាទតម្លៃប្រហែលដែរបាទហើយមើលបាទលុយនេះខ្ជិលទាំងរាប់បាទទៅទៅវិញបាទបើយើងក្រឡេកមើលក្នុងរូបភាពបាទនឹងវីដេអូវាស្ទើរតែឲ្យយើងក្អួតឈាមបាទប្រុសលុយរាប់លានដុល្លារផ្ទះឡានសិតតែទទួលពីអាជីវកម្មឆ្នោតនិងកន្ទុយលេខបាទហើយមួយវិញទៀតលុយខ្ពស់ជាងក្បាលបាទរបស់អ្នកកំពុងរាប់នោះទៀតផងបាទនិយាយឲ្យស្រួលស្ដាប់គឺលុយនោះអាចក្រាលដេកបានទៀតផងបាទមេឆ្នោតបាទគឺអញ្ចឹងបាទជាចុងក្រោយសូមបងប្អូនមើលឲ្យពិចារណាផងបាទថាយើងគួរតែបន្តលេងតទៅទៀតបាទតាមការសំណូមពររបស់គាត់ឬមួយក៏ឈប់លេងចាប់ពីថ្ងៃនេះតទៅបាទយើងគួរតែយល់ប្រសិនបើមានពលរដ្ឋបាទ 1,000 អ្នកចាក់ឆ្នោតបាទគេសងវិញតែ 60% មកវិញទេបាទចុះ 40% ទៀតនៅឯណាបាទហើយបើចាក់រាល់ថ្ងៃអ្នកណាជាអ្នកឈ្នះបាទអ្នកណាជាអ្នកចាញ់បាទប្រហែលជាសុទ្ធតែក្រដូចគ្នាទេមើលទៅបាទបើសិនជាអាចបាទគួរបញ្ឈប់គួរតែបញ្ឈប់លបែងមួយនេះទៅបាទគឺវាមិនបាទចំណាញ់អីនោះទេបាទលបែងឆ្នោតមួយនេះយើងចាក់អស់រាប់បាទចាក់អស់រាប់លានបាទត្រូវម្ដងម្ដងបាទអូរកេបរកខប់បាទ
ប៉ុន្តែអត់បានគិតពីពេលដែលគេមេស៊ីនោះបាទមេស៊ីអស់100,000ត្រូវម្ដង3-4ម៉ឺនបាទឬក៏មេស៊ី1លាន2លានត្រូវម្ដងបាទ500,000អីហ្នឹងអណាស់បាទបាទយើងអ្នកលេងបាទយើងកូនចៅនេះគឺអត់ដែលឈ្នះទេបាទឈ្នះគឺឈ្នះមេនោះបាទជនជាតិខ្មែរយើងមួយចំនួនបាទមួយចំនួនតូចកំពុងតែលងខ្លួនជាមួយនឹងឆ្នោតបាទនឹងកន្ទុយលេខវៀតណាមនិងថៃបាទដោយមិនដឹងខ្លួនថាយើងកំពុងតែចិញ្ចឹមពួកគេនោះទេបាទយើងអត់ដឹងខ្លួនមែនបាទប្រជាពលរដ្ឋយើងដឹងតែចាក់បាទរាល់ថ្ងៃយូរយូរត្រូវម្ដងនេះគឺញៀនហ្មងបាទដល់ពេលនឹកឃើញបាទយកសពអីបន្តិចក៏កាត់តែលេខឆ្នោតដែរបាទដោយមួយថ្ងៃមួយថ្ងៃបាទវៀតណាមនិងថៃប្រមូលលុយរាប់ម៉ឺនដុល្លារពីខ្មែរបាទយកលុយទៅប្រទេសគេបាទសូមបងប្អូនដែលលេងទាំងឡាយបាទមេត្តាល្មមភ្ញាក់រលឹកហើយអាណិតខ្លួនបាទអាណិតជាតិផងអ្វីទាំងអស់នេះវាគឺចាប់ផ្ដើមពីយើងទាំងអស់បាទចាប់ផ្ដើមពីខ្លួនយើងបាទគឺអ្នកចាក់នេះបាទចាប់ផ្ដើមពីយើងទាំងអស់បាទបើយើងមិនលេងទេបាទមេឆ្នោតក៏នឹងលែងមានតទៅទៀតហើយបាទអញ្ចឹងបើយើងអ្នកចាក់ឈប់ចាក់បាទមេឆ្នោតលែងមិនកើតបាទគឺចប់តែបើយើងនៅតែបន្តចាក់បាទមេឆ្នោតនៅតែបន្តមានបានរហូតបាទប្រមូលលុយពីយើងតែរហូតនោះបាទមើលចប់បាទគ្នា4 10 20អ្នករាប់លុយបាទបាទមើលឃើញរូបភាពនេះហើយបាទបងប្អូនដែលគាត់លែងឆ្នោតស្ដាយលុយទេបាទបាទល្មមឈប់បាទបើឈប់បានក៏ឈប់ទៅបាទអរគុណចំពោះការតាមដានស្ដាប់របស់ប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់បាទហើយចុងក្រោយសូមមេត្តាជួយ like share បាទនិង subscribe ម្នាក់មួយផងបាទដើម្បីទទួលនូវអត្ថបទព័ត៌មានល្អល្អនិងចំណេះដឹងថ្មីៗបន្ថែមទៀតបាទសូមអរគុណច្រើនសូមជម្រាបលា